បាទសូមជម្រាបសួរបន្ទាប់ពីការបែកគ្នាអស់រយៈពេលមួយខែដោយសារតែជំងឺជាងថ្ងៃនេះខ្ញុំកណារខ្ញុំបាទបានវិលមកជួបបណ្ដាជាប្រគុណនឹងអស់លោកលោកស្រីនិងបងប្អូនម្ដងទៀតក្នុងកម្មវិធីសំណួរនៅចម្លើយបាទសំណួរនៅពេលនេះគឺជាសំណួរបើកឆានៅក្នុងពេលនេះគឺជាសំណួររបស់លោកម៉ៅផានិតលោកម៉ៅផលិតបានដណ្ដឹងសួរខ្ញុំបកករណាខ្ញុំបាទដើម្បីបកស្រាយអំពីប្រវត្តិនៃអក្សរសាស្ត្រខ្មែរយើងតើតើខ្មែរយើងធ្វើការកែប្រែអក្សរសាស្ត្រសពថ្ងៃនេះតាំងពីជំនាន់ណាមកបាទសូមអរគុណហើយលោកម៉ៅផលិតអំពីសំណួរដែលសួរថាតើខ្មែរយើងធ្វើការកែប្រែអក្សរសាស្ត្ររបស់ខ្លួនតាំងពីសម័យណាមកដែលបានកែប្រែពីអក្សរបុរាណសម័យដើមហើយមកដល់ដំណាក់កាលនៃអក្សរខ្មែរតាមបែបទំនើបភាវូបនិកម្មនេះសូមមេត្តាទទួលការបញ្ចូលនេះតទៅដើមកំណើតអក្សរសាស្ត្រខ្មែរយើងបើយើងផ្អែកទៅលើសេចក្តីអត្ថាធិប្បាយបញ្ចូលពីសំណាក់អស់លោកជាអ្នកប្រាជ្ញមួយចំនួនដែលលោកបានធ្វើការស្រាវជ្រាវតាមសំណាក់សិលាចារឹកផ្សេងៗនោះយើងឃើញថានៅមានភាពចម្រូងចម្រាសគ្នានៅឡើយអ្នកខ្លះបានបកស្រាយថាខ្មែរយើងមានដើមកំណត់អក្សរសាស្ត្ររបស់ខ្លួនតាំងតែពីមុនការហូរចូលនៃពួកឥណ្ឌាតាំងពីមុនសតវត្សទី1មតិមួយទៀតគេនិយាយថាខ្មែរយើងចាប់ដើមចេះមានសិលាចារឹកចាប់ដើមចេះប្រើអក្សរសាស្ត្ររបស់ខ្លួនដែលមានការចារឹកនៅលើប្រាសាទទៅតាមប្រាសាទទៅតាមផ្ទាំងថ្មពីសតវត្សទី3មតិខ្លះទៀតបានរកឃើញថាខ្មែរយើងចាប់ផ្ដើមមានតួអក្សរសិលាចារឹកដែលសរសេរទៅលើថ្មនៅលើប្រាសាទពីសតវត្សទី5ដូច្នេះសូមទទួលនៃការបកស្រាយផ្អែកទៅលើការអាននិងការសិក្សាមួយរយៈមកយើងឃើញថាបើយើងមើលឲ្យច្បាស់ទៅខ្មែរយើងគឺជាប្រទេសមួយដែលមានអរិយធម៌និងវប្បធម៌រុងរឿងមិនចាញ់គេនៅក្នុងប្រទេសដែលស្ថិតក្នុងតំបន់អាស៊ីអាគ្នេយ៍នេះទេហើយខ្មែរយើងក៏មានប្រពៃណីវប្បធម៌វែងឆ្ងាយរុងរឿងណាស់បាទអញ្ចឹងដើមកំណើតនៃអក្សរសាស្ត្រខ្មែរយើងបើយើងមើលទៅខ្មែរយើងមុនការហូរចូលនៃពួកឥណ្ឌាតាំងពីសតវត្សទី1មកគឺថាខ្មែរយើងក៏មានអក្សរសាស្ត្ររបស់ខ្លួនដែរក៏ប៉ុន្តែអក្សរសាស្ត្រខ្មែរយើងសម័យនោះគ្រាន់តែជាគំនូសតាងដែលជាការសរសេរមិនទាន់មានលក្ខណៈគ្រប់ជ្រុងជ្រោយដែលអាចប្រើធ្វើការកំណត់ត្រាបាននៅពីពេជ្រទាំងឡាយបានទលំទលីដូចជាយើងពេលបច្ចុប្បន្ននេះទេហើយក្រោយមកនៅពេលមានការហូរចូលនៃពួកឥណ្ឌាចាប់ពីសតវត្សទី1មកដល់សតវត្សទី3នេះយើងឃើញថាទំនោរហូរចូលនៃពួកឥណ្ឌាក្នុងសតវត្សទី3នេះបាននាំយកនៅពហុសាសនាមកឲ្យអាណាចក្រខ្មែរយើងគឺសាសនាដែលបានហូរចូលមកនោះគឺក្នុងសតវត្សទី3ហ្នឹងខ្លាំងគឺតែមានការហូរចូលយ៉ាងគំហុកគឺអតិពលនៃសាសនាព្រហ្មញ្ញនិងអតិពលសាសនាហិណ្ឌូនិងអតិពលសាសនាព្រះពុទ្ធអញ្ចឹងខ្មែរយើងបានវិវត្តអក្សររបស់ខ្លួនមកប្រើតួអក្សរដែលប្រើសម្រាប់ធ្វើការកត់ត្រានៅវចនៈរបស់សាសនាជាសាសនាជាពាក្យពេចន៍របស់ព្រះទីទេក្តីជាពាក្យពេចន៍របស់ព្រះក្តីតាមទំនោរសាសនាផ្សេងៗគេឃើញថាគេបានប្រើអក្សរសម័យនោះគឺពិសិដ្ឋវតី3មកគឺថាភាគច្រើនគេប្រើតួអក្សរជាលក្ខណៈអក្សរប្រាមីជាអក្សរពិសិដ្ឋដែលប្រើសម្រាប់កត់ត្រានៅពាក្យពេចន៍និងវចនៈរបស់ព្រះអតិទេពតាមគម្ពីរក្បួនខ្នាតនៃសាសនាព្រហ្មញ្ញសាសនាហិណ្ឌូជាដើមហើយគេប្រើតួអក្សរ5នេះសម្រាប់ធ្វើការកត់ត្រាជាភាសាសំស្ក្រឹតដែលជាពាក្យព្រិនបដើរបស់ព្រះអតិទេពអញ្ចឹងមានការវិវត្តទៅហើយពីសតវត្សទី3រហូតមកដល់សតវត្សទី5បាទគឺឃើញថាមានការវិវត្តអធិបជោនៅតួអក្សរខ្មែរយ៉ាងនេះរហូតមកដល់សតវត្សទី9ដើមសម័យអង្គរខ្មែរយើងមានការវិវត្តនឹងការរៀបចំតួអក្សរមានលក្ខណៈផ្លែជាងអក្សរដើមគឺអក្សរពេលនោះគឺគេបានមកប្រើជាតួអក្សរទេវនីគិរីតែខ្មែរយើងច្រើនធ្វើការកត់ត្រានៅអក្សរទៅតាមសិលាចារឹកក្តីជាភាសាដែលតាក់ទងទៅនឹងសំនេរតាមបែបសំស្ក្រឹតដែលកត់ត្រាសម្រាប់ទស្សនីយសាសនាហិណ្ឌូព្រហ្មញ្ញឬក៏ជាអក្សរទេវនាគិរីទេវនីគិរីជារបៀបពាក់កណ្ដាលជាអក្សរខ្មែរទៅពាក់កណ្ដាលជាទំនោរតូតុនទៅរកភាសាបាលីដែលប្រើសម្រាប់កត់ត្រានៅពុទ្ធវចនៈ
តាមបែបលទ្ធិសាសនាព្រះពុទ្ធដោយប្រកាន់យកនៅទិសដីពុទ្ធសាសនាតាមបែបមហាយានហើយអក្សរទេវនីគរិនេះគឺខ្មែរយុគសម័យនោះគឺជាតួអក្សរមួយដែលមានលក្ខណៈដូចគ្នាបេះបិទទៅនឹងអក្សរភាសាឥណ្ឌាអក្សរឥណ្ឌានេះសម័យនោះដើមសតវត្សទី9ដើមសម័យអង្គរនេះអក្សរទេវនីគរិនេះគឺស្ដៀងគ្នាបេះបិទទៅនឹងអក្សរឥណ្ឌាសម័យនោះហើយបើសិនជាអ្នកណាអាចអានអក្សរទេវនីគរិនេះបានអូគឺគេអាចអានអក្សរខ្មែរបុរាណគេអាចអានអក្សរចាមគេអាចអានអក្សរជ្វាគេអាចអានអក្សរឥណ្ឌាសម័យនោះបានបាទអញ្ចឹងទំនោរតូតុនជាភាសាទេវនីគិរិទាភាសាសំស្ក្រឹតគឺកត់ត្រានៅវចនៈនៃពាក្យសាសនារបស់សាសនាហិណ្ឌូនិងសាសនាព្រហ្មញ្ញហើយក្រោយមកក្បែរយើងមានទំនោរជាលក្ខណៈអក្សរទេវនីគិរិតាមបែបភាសាបាលីពាក្យកណ្ដាលខ្មែរពាក្យកណ្ដាលគេប្រើសម្រាប់នៅក្នុងទស្សនីយសាសនាព្រះពុទ្ធនេះឯងមកដល់រាជការប្របាទយសោវរ្ម័នព្រះអង្គក៏ឲ្យរហស្សនាមអក្សរនេះថាជាអក្សរខ្មែរដែលសិលាចារឹកមួយចំនួនសេតាមបែបសំនៀងសំស្ក្រឹតទៅរៀមជាមួយនឹងអក្សរខ្មែរសិលាចារឹកមួយចំនួនសរសេរជាសិជាទេវនេករិតាមបែបជាភាសាបាលីក្នុងទំនោរតូតុនទរុកសាសនាលទ្ធិព្រះពុទ្ធសាសនាអញ្ចឹងមានការវិវត្តរហូតហូរហែតាំងពីដើមសម័យអង្គរសតវត្សទី9មកម្ដងសតវត្សទី15 16អក្សរខ្មែរយើងតាមបែបទេវនីគរិនេះបានវិវត្តមកទៅជាអក្សរខ្មែរយើងដែលមានលក្ខណៈស្រដៀងគ្នាទៅនឹងអក្សរខ្មែរយើងនៅពេលបច្ចុប្បន្ននេះក៏ប៉ុន្តែនៅមិនទាន់មានលក្ខណៈគ្រប់ជ្រុងជ្រោយនៅឡើយទេតាំងពីការអានការសរសេរជាដើមបើយើងមើលទៅលើសិលាចារឹកដែលគេចារឹកក្រោយបន្តិចទៅលើប្រាសាទអង្គរជាពិសេសប្រាសាទតវត្សទី16 17 18យើងឃើញថាអក្សរខ្មែរនៅតាមសិលាចារឹកតាមសសររបស់ប្រាសាទអង្គរវត្តដែលបានឆ្លាក់ក្រោយមកទៀតនោះគឺជាអក្សរដែលមានទំនោរតូតុនមករោគអក្សរខ្មែរយើងនៅពេលបច្ចុប្បន្ននេះឯងក៏ប៉ុន្តែមិនទាន់មានភាពគ្រប់គ្រាន់គ្រប់ជ្រុងជ្រោយទាំងការសរសេរទាំងការអាននោះទេរហូតមកដល់សតវត្សទី20ក្រោយពេលដែលមានវត្តមាននៃសម្ដេចព្រះសង្ឃរាជជួនណាតដែលព្រះអង្គបានប្រសូតតាំងពីឆ្នាំ1800ជាងមកនោះគឺព្រះអង្គបានចំណាយរយៈពេលជាង53ឆ្នាំក្នុងការប្រមូលតាមដាននៅពាក្យពេចន៍បច្ចនៈខ្មែរយើងមួយចំនួនពាក្យដើមខ្មែរយើងមួយចំនួនពីតំបន់ពីនិគមពីខេតនីមួយនីមួយហើយពាក្យប្រវត្តិនៃពាក្យនីមួយនីមួយទៅបានមកពីភាសាផ្សេងផ្សេងដែលជាពាក្យសំចៃរបស់ខ្មែរយើងដែលជាពាក្យសំចៃដែលប្រើក្នុងភាសាខ្មែរយើងជាប្រភពផ្សេងផ្សេងព្រះអង្គក៏បានរៀបចំអក្សរខ្មែរយើងឲ្យមានលក្ខណៈកាន់តែមានលក្ខណៈគ្រប់ជ្រុងជ្រោយពោលគឺព្រះអង្គតែព្រះអង្គគត់ដែលចាប់ដើមរៀបចំវចនានុក្រមខ្មែរយើងនៅក្នុងដើមសតវត្សទី20គឺព្រះអង្គចាប់ដើមការងារនេះគឺតាំងពីឆ្នាំ1915ដែលព្រះអង្គចាប់ដើមធ្វើការប្រម៉ែប្រមូលពាក្យពេចន៍វចនៈខ្មែរយើងពីតំបន់ផ្សេងផ្សេងនិងពាក្យពេចន៍ដែលคล้ายមកពីភាសាបរទេសមួយចំនួនហើយយកមកប្រើជាភាសាខ្មែរយើងហើយសរសេរហើយបង្កើតតួអក្សរបន្ថែមទៀតដើម្បីឲ្យមានលក្ខណៈសពជ្រុងជ្រោយទាំងអស់គឺនៅក្នុងសតវត្សទី20គឺចាប់ដើមការងារនេះពីសតវត្សទី20នេះគឺក្នុងឆ្នាំ1915ដែលមានការជួយជំរុញពីសំណាក់ព្រះបាទស៊ីសវ័តក្នុងរាជបាទស៊ីសវ័តនេះឯងគឺព្រះអង្គជាអ្នកឧបត្ថម្ភគ្រប់គ្រងទៅលើការងាររៀបចំតួអក្សរខ្មែរយើងឲ្យបានលក្ខណៈប្រពៃឡើងហើយព្រះអង្គមានការជួយជំរុញពីសំណាក់លោកអ្នកប្រាជ្ញខ្មែរយើងមួយចំនួនដូចជាលោកអុកញ៉ាសុតន់ត្រេជអិននិងព្រះភិក្ខុសោមនិងមានសញ្ជាតិបរទេសមួយចំនួនដូចជាសញ្ជាតិបារាំងជាដើមគឺលោកសកសដេសដែលលោកបានចូលរួមជួយធ្វើការជំរុញក្នុងការរៀបចំតួអក្សរខ្មែរយើងនិងតួអក្សរខ្មែរជារបៀបវចនានុក្រមឲ្យមានលក្ខណៈសពជំរុញនិងប្រមូលវចនៈទាំងឡាយដែលបានប្រើប្រាស់នៅក្នុងភាសាខ្មែរយើងឲ្យមានលក្ខណៈទំនើបភាវូបរិយកម្មនាពេលបច្ចុប្បន្ននេះហើយបានធ្វើការបោះពុម្ពចុងក្រោយគឺជាវចនានុក្រមដែលមានឈ្មោះថាវចនានុក្រមរបស់សម្ដេចសង្ឃរាជជួនណាតគឺបោះពុម្ពផ្សាយចុងក្រោយនៅក្នុងឆ្នាំ1967-68នេះឯងដែលយើងបានបកបានប្រើប្រាស់វចនានុក្រមនេះរហូតមកទល់សព្វថ្ងៃនេះ
ដូចនេះចម្លើយឆ្លើយថាបុគ្គលដែលបានធ្វើការកែប្រែអក្សរសាស្ត្រខ្មែរយើងពីសម័យបុរាណមកដល់សម័យទំនើបភីវុប្រតិកម្មនៃពេលបច្ចុប្បន្ននេះគឺអ្នកផ្ដើមគំនិតគឺព្រះបាទសម្ដេចព្រះមហាសង្ឃរាជជួនណាតដែលព្រះអង្គបានប្រើពេលអស់រយៈពេល53ឆ្នាំក្នុងរាជព្រះបាទស៊ីសវត្តហើយមានការជួយជុំជែងពីសំណាក់លោកអុកញ៉ាសតន់ព្រះជាអិនព្រះភិក្ខុសោមហើយនឹងជនជាតិបារាំងគឺលោកសុកដេសនេះគឺជាចម្លើយនៃកំណែចុងក្រោយនៃអក្សរសាស្ត្រខ្មែរយើងដែលបានកែប្រែនិងវិវត្តពីសម័យអក្សរសាស្ត្របុរាណរហូតមកទល់សម័យសព្វថ្ងៃនេះបាទសូមលោកវិតាជ្រាបបាទសូមអរគុណ